បាទសួស្តីអ្នកនរគ្នាបាទត្រឡប់មកវិញជាមួយខ្ញុំបាទឈៀងសេនយ៉ាម្ដងទៀតហើយនៅក្នុងថ្ងៃនេះដែរខ្ញុំមកបង្រៀនអ្នកទាំងអស់គ្នាពីរបៀបប្រើ Discord បាទតើ Discord គឺជាអ្វី Discord គឺជាការយើង call នៅក្នុងក្រុមដូចជា Messenger អីដូចជាដើមហ្នឹងបាទក៏ប៉ុន្តែវាស្រួលប្រើជាងហើយយើងអាចឆាតអីជាក្រុមបានហ្នឹងគេភាគច្រើនគេហៅជា server វិញហ្នឹងហើយយើងបង្កើតវាមកដើម្បីអ្នកទាំងអស់គ្នាអាចលេងជាមួយខ្ញុំបានលេងជាមួយ YouTuber ផ្សេងលេងជាមួយគ្នាឯងឯងបានគឺវាស្រួលមែនតើអញ្ចឹងចាំខ្ញុំបរៀនអ្នកទាំងអស់គ្នាពីរបៀបបង្កើត account ហើយចូលលេងវាតែម្ដងរបៀបឆាតរបៀបអីចឹងណាចាំប្រាប់អ្នកទាំងអស់គ្នាអ្វីដែលអ្នកទាំងអស់គ្នាគួរដឹងក៏ប៉ុន្តែមុននឹងយើងចាប់ផ្ដើមវីដេអូយើងបើសិនជាវីដេអូមួយនេះបានរហូតទៅដល់200 like គឺខ្ញុំនឹងធ្វើការ giveaway ជូនអាវនេះមួយដល់អ្នកទាំងអស់គ្នាបាទអាវនេះគឺអាវ gamer គេហៅ game over គឺអាវហ្នឹងស្អាតមែនតើគឺខ្ញុំជូនទៅដល់អ្នកទាំងអស់គ្នាម្នាក់ដែលមានសំឡេងនៅក្នុង commentនឹងចាំអ្នកទាំងអស់គ្នាចង់បានអាយហ្នឹងគឺ comment down below មកចាំខ្ញុំពេដែលបាន200 like គឺខ្ញុំនឹង send ឲ្យអ្នកដែលឆ្ងាញ់ហ្នឹងបាទអូខេឥឡូវយើងចូលមកវីដេអូយើងវិញអូខេពេដែលយើងចូលមកគឺគេមានពាក្យពីរថា register and login បើសិនជាយើងមាន account អញ្ចឹងអ្នកទាំងអស់គ្នា login ទៅតែបើមាន account ទេគឺអាលើគេនេះបាទ register នេះអូខេអញ្ចឹងអ្នកទាំងអស់គ្នាចុចឥឡូវហ្នឹងមកអូខេតមកគេឲ្យអ្នកទាំងអស់គ្នាដាក់ថា pick a username the pick a username អីគេគឺនិយាយកាត់គឺឈ្មោះអាហ្នឹងគឺជាឈ្មោះយើងយើងវាយឈ្មោះយើងឥឡូវដាក់ថាអ្នកទាំងអស់គ្នាចង់ដាក់ឈ្មោះអីខ្ញុំដាក់ឈៀងអីចឹងណាឈៀងសេនយ៉ាអីចឹងណានេះហ្នឹងហើយគឺខ្ញុំដាក់ចឹងតែនេះគឺជា username ខ្ញុំហើយតមកគឺ email email នេះគឺអ្នកទាំងអស់គ្នាណាដែលមាន email គឺដាក់ email ហ្នឹងទៅហើយគេនឹង send code ឲ្យ email ហ្នឹងហើយហើយបើអ្នកអត់មាន email ទៅបង្កើតមួយទៅបាទព្រោះ email គឺសំខាន់មែនតើគឺគ្រប់ពេលដែលយើងបង្កើត account Minecraft អីក៏ដោយគឺត្រូវការ email សឹងទាំងអស់បន្ទាប់មកគឺនឹង password នឹងហើយបាទគឺអ្នកទាំងអស់គ្នាគ្រាន់តែដាក់ password ដែលអ្នកទាំងអស់គ្នាពេញចិត្តទៅគឺបានហើយអូខេឥឡូវខ្ញុំបានបង្កើត account វាហើយក៏ប៉ុន្តែនេះគឺជា account ខ្ញុំប្រើរាល់ថ្ងៃទេមែនគឺជា account ខ្ញុំបង្កើតទេតែវាបើបង្កើតក៏វាគ្មានប្រវត្តិដែរក៏ដាក់ username អ្នកទាំងអស់គ្នាដែលគ្នាពេញចិត្តហើយដាក់ email ហើយដាក់ password មកគឺចប់បាត់ហើយបាទមានអីត្រូវប្រាប់អ្នកនរគ្នាគេទេហើយគេ send code ឲ្យអ្នកនរគ្នាវាយ code ដែលគេ send ចូលនៅក្នុងម៉ែអ្នកនរគ្នានឹងមកចូលមកហើយអ្នកនរគ្នានឹងបាន account អូខេអញ្ចឹងខ្ញុំនឹងព្យាយាមបញ្ចូលអ្នកនរគ្នាគឺយើងចូលមកមុនដំបូងគឺគេមានអានេះរបស់ខ្ញុំអញ្ចឹងវាចេញមករៀងញ៉ៃញ៉ៃបញ្ចូលអ្នកនរគ្នាហើយអូខេឥឡូវខ្ញុំបញ្ចូលនេះគឺជា channel របស់ខ្ញុំនេះគឺហៅកាត់ថាគឺជា server របស់ខ្ញុំអញ្ចឹងខ្ញុំអាចហៅអ្នកនរគ្នាចូលនៅក្នុង server នឹងបានហើយអ្នកនរគ្នានឹងមានឱកាសលេងជាមួយខ្ញុំដែរបាទគឺនិយាយទៅពេលណាដែលខ្ញុំលេងហ្គេមគឺខ្ញុំនឹងផុសនៅក្នុង server មួយហ្នឹងហើយហើយពេលដែលខ្ញុំចង់ឲ្យអ្នកនរគ្នាចូល server ហ្នឹងបានគឺខ្ញុំ invite លេងអញ្ចឹងអ្នកនរគ្នាអាចចូលមកបានតាមលីងហ្នឹងណាហើយបើសិនជាអ្នកនរគ្នាចង់មាន channel នេះយើងហៅ channel ហៅ server យើងហៅ server មកហៅ server Discord របស់ខ្លួនឯងមកឥឡូវសិនថាអ្នកនរគ្នាចង់មានខ្លួនឯងគឺអ្នកនរគ្នាចុចកន្លែង book ហើយគឺគេនឹងដាក់ថាមានអីច្រើនអ្នកនរគ្នាមានជា gaming school club study club អីណាហ្នឹងគឺអ្នកនរគ្នាចង់យកជា game club នេះក៏បានហើយសម្រាប់តែពុកម៉ាសម្រាប់តែ community ក៏បានអត់បានតែចុចឥឡូវនេះមក create my own នេះគឺគេដាក់ដូចគ្នាដែរបាទអញ្ចឹងអ្នកនរគ្នាជាមួយនឹងការលេងហ្គេមដាក់ហ្គេមមកសាលាការរៀនអីចឹងគឺដាក់ហ្នឹងមកអូខេអញ្ចឹងយើងធ្វើ create my own មកនេះយើងអាចមានជម្រើសច្រើនជាងតើគេនឹងសួរជម្រើសអ្នកនរគ្នាពីរតើសម្រាប់អាហ្នឹងគឺ community ដោយបែបពួកខ្ញុំអញ្ចឹងមានគ្នាច្រើនតែបាទខាងក្រោមនេះគឺសម្រាប់តែពួកម៉ាក់តែប៉ុណ្ណោះដូចជាខ្ញុំដូចជាពួកម៉ាក់ខ្ញុំអីចឹងតែអត់មានអ្នកទាំងអស់គ្នាតែអានេះគឺសម្រាប់អ្នកទាំងអស់គ្នាដែលមើលវីដេអូហ្នឹងអូខេអញ្ចឹងយើងបាទអ្នកទាំងអស់គ្នាធ្វើអានេះគឺអ្នកទាំងអស់គ្នាចុចយក for club នេះមកហើយតែទាំងអស់គ្នាត្រូវការដាក់ឈ្មោះតើឈ្មោះហ្នឹងគឺដាក់ដើម្បីអីអូខេអានេះយើងដាក់ថា play game ចុះយើងដាក់តែប៉ុណ្្នឹងទៅអូខេហើយគឺគេនឹងមានរូបឲ្យអ្នកនរគ្នាអាប់ឡូតអ្នកនរគ្នាដាក់រូបអីក៏បានដែរតែខ្ញុំមកចូលកន្លែងរូបនេះទេតែមកយើងចុច create server តែម្ដងទៅហើយគឺបានទេនេះពេលដែលអ្នកនរគ្នាបង្កើតមក server អ្នកនរគ្នាគឺវាអត់មានអីទាំងអស់
គឺវាមាន text ហើយនឹង voice voice នេះគឺយើងជួញ call តែម្ដងគឺពេលដែលយើងលេងគឺយើងអាចជួញ call ជាមួយគេតែម្ដងនេះគឺយើងចូលឡើងនេះមកគឺយើងចូលនិយាយជាមួយគ្នាតែម្ដងគឺអ្នកទាំងអស់គ្នាអាចចូលនិយាយគ្នាបានលេងពេលលេងមួយគ្នាអញ្ចឹងណាអូខេកន្លែងនេះគឺអ្នកទាំងអស់គ្នាអាចបកកៅខ្លួនឯងនេះគឺជាកន្លែង chat អញ្ចឹងបាទអ្នកទាំងអស់គ្នាចង់ chat អីអ្នកទាំងអស់គ្នាអាច chat បានដូចតែ messenger ដូចតែ whatsapp telegram អីដែរទេបាទហើយគេក៏មានវីដេអូខលមានសែនថតមានអីដូចតែចប់ដូចតែគ្នាទេបាទគឺវាអត់មានអីខុសទាស់ copy គ្នាទេគឺវាដូចគ្នាតែនេះវាស្រួលប្រើជាងពេលដែលយើងចង់ចូលខលគឺយើងចូលតែម្ដងតែនេះគឺអត់មានអាខលទេអូខេអញ្ចឹងវាអត់មានប្រហែលទេហើយគឺគេមានបង្កើតយើងអាចបង្កើតជា role របស់យើង role ហ្នឹងបានន័យថាបើយើងជាម្ចាស់ server យើងអាចដាក់ឈ្មោះ server របស់យើងយើងដាក់ខ្លួនយើងថាយើងគឺជា YouTuber អីចឹងណាខ្ញុំបញ្យល់អស់នេះប្រហែលអ្នកខ្ញុំអត់យល់ហើយព្រោះវាពិបាកយល់មែនតើព្រោះអីវាញេញ៉ៃការខ្ញុំប្រើមកដំបូងក៏ញេញ៉ៃដូចតែអ្នកទាំងអស់គ្នាដែរទេបាទគឺវាមិនខកអីទេនេះគឺខ្ញុំបានយល់ដឹងពីវា 50% អីហើយបើខ្ញុំមកបញ្យល់អ្នកខ្ញុំហ្នឹងអញ្ចឹងបើខ្ញុំមកបញ្យល់ឯងណាអត់ច្បាស់ល្អកុំប្រកាន់ខ្ញុំអីបាទព្រោះខ្ញុំអត់ទាន់យល់ច្បាស់ដែរខ្ញុំបញ្យល់អ្វីដែលខ្ញុំអាចយល់អាចបញ្ជាក់អ្នកទាំងអស់គ្នាបានដែរបាទអូខេអញ្ចឹងនេះគឺយើងអាចបង្កើត server មួយបានហើយយើងបង្កើត server បានហើយតើមកយើងអាចបង្កើតហើយយើងហៅពួកម៉ាក់យើងមកបាននេះគឺជាកន្លែងយើង copy link គឺយើង copy link នេះគឺយើង send link ឲ្យទៅពួកម៉ាក់ទាំងអ្នកទាំងអស់គ្នាដែលអ្នកទាំងអស់គ្នាចង់លេងអីចឹងទៅគឺគាត់អាចចូលមកបានគឺគាត់ចូលនៅក្នុង server នឹងតែម្ដងអញ្ចឹងវាអត់មានប្រហែលអីគឺស្រួលមែនតើបាទអូខេអញ្ចឹងខ្ញុំគិតថាខ្ញុំយល់អីដែលខ្ញុំយល់គឺដល់អ្នកទាំងអស់គ្នាហើយខ្ញុំអត់មាននិយាយក្បោះក្បាយអីណាច្រើនទេគឺកន្លែងគេមានបូក channel បូកកន្លែង voice អីនេះគឺខ្ញុំអត់ច្បាស់ដែរអញ្ចឹងខ្ញុំអត់ប្រកាសដែរបាទនេះខ្ញុំតើបញ្យល់អ្នកទាំងអស់គ្នាអ្វីដែលខ្ញុំដឹងឯងហើយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាប្រើវាហើយជួយ server ខ្ញុំមកគឺមានឱកាសលេង game ជាមួយខ្ញុំបានដែរបាទគឺដោយការខ្ញុំលេង Among Us លេង Roblox អីចឹងគឺខ្ញុំហើយពួកអ្នកដែលនៅក្នុង server Discord នឹងលេងតែម្ដងអញ្ចឹងខ្ញុំគិតថាវាជួយដល់គ្នាយើងមែនតើហើយវាស្រួលប្រើទៀតអញ្ចឹងអ្នកទាំងអស់គ្នា download វាមកលេងមកដល់លោវាយកមកប្រើមកច្រឡំយកមកលេងហ្នឹងហើយយើងអាចលេងក៏បានដែរយើងខលលេងមួយគ្នាហ្នឹងហើយគឺវាស្រួលប្រើមែនតើហើយក៏វាចំណេញចំណេញល្អព្រោះជាង Messenger ដែរ Messenger ញ៉ៃញ៉ៃអូខេចឹងវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរទេអ្នកនរគ្នាបាទបើសិនជាអ្នកនរគ្នាអត់មានអីយល់គឺអាចសួរខ្ញុំនៅក្នុង comment បានខ្ញុំនឹងព្យាយាមរកដំណោះស្រាយឆ្លើយតបជាមួយនឹងសំណួរអ្នកនរគ្នាបាទអូខេអរគុណច្រើនអ្នកនរគ្នាដែលបានមើល complete បើចង់បានអាយនេះមួយយក free like វីដេអូនេះដល់200 like ទៅគឺខ្ញុំរើសយក winner នៅក្នុង comment ហ្នឹងមួយបាទអូខេអរគុណច្រើនអ្នកនរគ្នាដែលបានមើលជួបគ្នានៅវីដេអូផ្សេងៗទៀតបាទបាយបាយអ្នកទាំងអស់គ្នាបាទ